คลิปนี้น้องมกจุนดอยแต่ตึกดอกโกช้าที for anyoneยริซบัสฝากกรมการได้ว่าชนอช่วยหนึ่ง Comic Wars ได้ใช้กรรมที่สำหรับมันแผ่อยู่ไว้ในเมการนิยมโจเจ็ตอ่านคอมิกโดยเจตุสนาหนึ่งสายวิญญาณแต่ตัวจมูกหนึ่งซูเปอร์ฮีโร่บ้าสำหรับคลิปนี้คือจีคลิปได้ยังหนึ่งหมดเฟอร์การ breakdown ในเทรลเลอร์ที่ปีระบอบเรื่อง Spider-Man Into the Spider-Verse สำหรับเทรลเลอร์ทำไมนั่นคือยมบันเฟอร์ reaction ในการปีไงมุนคนใต้ขวาท่าตอนบันเฟอร์ breakdown จังคลิปนี้ยังหนึ่งหมดเฟอร์การ breakdown ต่างออกเนี่ยคนใต้มุนหนึ่งโจตดอกคำสั่งในคลิปของเพลย์โจแต่ใจไลค์เพจ Facebook ระบอบ Comic Wars ต่างออกเนี่ยได้เซธา Comic Wars อันมีดอกเคลียร์เตอร์หรือก็เซจิลิงแต่มาดองได้เซธาfacebook.com/comicwords.kh ให้ก็ออกคนฟังได้จมูกหนึ่งสปอนเซอร์จะหลอดบ่อยยังคือชาที่ for anyone บางส่วนจะมาแพทย์ต่างออกนี้จองยำไตใบตองไตกระห้อมหรือก็มาจูเปลือกหนึ่งไตรูจิตเซ็งๆเตี้ยแต่เมรูจิตง่ายหนึ่งรูจิตดามไตมาดองนั้นก็เป็นชาที่ for anyone ได้ไตระบบก่อนนั่นคือเฟอร์ล้างโดยทำไมสระไตมาดองได้ไม่อ่านไม้หนึ่งรูจิตง่ายให้ดำไหลเว้นก็ซ้ำรวมได้ให้ก็คอมเมนต์ตัวเฟอร์บอดดอมแต่ใบเยอะตลอดมันต่อพองได้เจ้าบางส่วนจะมีเป็นแพทย์หน้าจับร้อมไอจะเนี่ยตรงบ้านเลยตู่ทราบหรือก็ Facebook ได้บ้านได้จูเนื้อขังเรานี่โอเคแล้วยังมาดองการ breakdown ระบอบยังวิ่งในเทรลเลอร์ที่ปีระบอบเรื่อง Spider-Man Into the Spider-Verse แต่เทรลเลอร์ระบอบยังคือบางฉากมาดมบงคือเคยตัวอัง Spider-Man Peter Parker คือกวาดบานตามอนเลยรูปจำละในอาเกียมวยให้กวาดบานใหญ่ท่ากวาดชั่วโมง Peter Parker ไอ้จังนะที่ Spider-Man จีให้กวาดบานใหญ่ท่า Pretty sure you know the rest คือปีนั้นกวาดบานในท่ายังกวาดจีสควอปีตัวอัง Spider-Man นะให้ผู้ท่ากระลองมาหรือ Spider-Man นั่นนะเหมือนท่ากาผลัดประมาณเวอร์ชันกระลองมาคือสตาร์ลใบสตาร์ตูต่างอ่ะจังเนี่ยได้สควอ Spider-Man นะ100เนี่ยคือ99เนี่ยไอ้ได้สควอ Spider-Man โดยขนมการในน้องพลุนน้ำได้ก็มีเคยชดได้เลยท่าสกัดมาเพื่อกระลองเมาระบอบ Spider-Man ถ้ากอดบ้านเพื่อไอ้คลาแต่มีโดยเชี่ยชดได้กอดบ้านสำนักพิมพ์เพียงช่วยรถเพลิงกับเอาตลอดเพลิงดัดนะได้ชนนั้นได้คือยกเจนปี Spider-Man 2 การพิจารณาปีก่อนบ้วนได้สำแดงโดยโทบีแม็กไกวร์ให้ก็มีชดได้กอดUpside Down Kiss จมวยหนึ่ง Mary Jane อันในท่าเป็นนั่นคือกอดของโทโซ่ปีเพียงระบอบกอดได้กอดสมยงกับอาชอมกราวเจติดในปีเพียงระบอบกอดนั่งให้ Mary Jane มาระบอบกอดมาให้ถ่ายกอดไอ้จังชดนั้นคือการล้างเท้าใหญ่ในขนมเรื่อง Spider-Man การพิจารณาปีก่อนปีให้ก็มีชดได้ลากบอกเมาตามประจักษ์ในขนมโคจนีทานมวยได้ Peter Parker ให้นัง Mary Jane ก่อนคุยขนมนั่งแต่ชดนั้นก็มีการreference เจนปีเรื่อง Spider-Man ผู้การพิจารณาปีปอนบูนโดยเคลียร์ต่อมาก็เป็นชดได้เลยท่าไปโจชดเซนโจเคลียร์ทีแรกขนาดด้วย Spider-Web จังนะคือเป็นนั่งมีชดได้บางฮันตัววิลเลนก็หลองเมาได้Peter Parker กอดทลอบานประโยชน์จิมวยในขนมเรื่องแต่โซนี่กับอันผลิตมีโดยเชี่ยก็ตัวระบบสกูเพียนได้ระบบดอกออกได้ย่อเจนมาปีโปสเตอร์ขนมเรื่อง Spider-Man 2ให้ในกระดับได้ยาระบบลิซ่าได้ย่อเจนมาปีเรื่อง Amazing Spider-Man กับพิชนาปีปอนด์ปีต่อมาเตี้ยก็มีชดได้ Peter Parker ก่อนใหญ่ท่าโอ้กับเราเมานั่งเกบานย่อกอดตัวไอดอลให้มีการบอกปมไซจีแหลกขณะคอมิกจีแหลกขณะซีเรียลจีแหลกขณะหรือถ้าอัลบั้มจุ่มเรียงไอจีดังได้ขนมนั่งคอมิกได้กอดบางฮันนั่งคือคอมิกได้มีชื่อท่า True Life Tale of Spider-Man โดยคอมิกนี่คือมีการพลัดโดยชั่วโมงระบบคอมิกดาวเหมือนแต่ในเราจำนวนด่าท่า True Life Tale แต่ในขนมคอมิกดาวนั่นคือมีชื่อท่า The Amazing Spider-Man ในขนมการบอกปมไซได้มีเลยจะเรียกตีมา180มวยได้บอกปมในขนมชนะหมกวันผม100ไกลเจียงหนึ่งไอ้ให้ต่อมาก็มีการบอกให้ปอบซีเรียลได้มีชื่อท่า Spider-O ได้ Spider-O นั่นในขนมชีวิตแมนเทนออกมีเนี่ยแต่ก็มีซีเรียลมวยเตี้ยได้มีชื่อท่า Spider-Man ตายมาดองได้ใจในขนมจำนวนไกลเจียงได้จำนวนนั่นคือจะเป็นเรียได้เกย์เฉลี่ยอากาศของการโปรโมทเรื่อง Spider-Man Animated Series ได้จีแหลกขณะตกตาต่อมาก็ลือสเลระบบปีเตอร์ก็บ้านใหญ่บรรทอเตี้ยท่าIt is not about me not anymore บ้านในท่าอะไรนึงนะคือเรื่องระบบมาร์วอลแต่งขนมคอมิกให้หนึ่งขนมเรื่องไอ้เนื้อผิดฉันคือฟอร์คเตอร์เลอร์ Spider-Man Miles Morales เฉินเจียงสมัยแต่ในขนมปฏิการสำคัญได้ Avengers เตอร์ไปชอบหมกนึงนะก็เคยยกตัวอัง Miles Morales นั่งหมดถ้วยจีตัวอัง Spider-Man ได้แล้วทีมสำคัญจึง Peter Parker ให้เปรียบเหมือนเคลียร์ได้ Peter Parker ใหญ่ท่าน not about me anymore นึงนะคือบ้านในท่าในขนมเรื่องนี้คือเกย์หนึ่งยกตัวอัง Miles Morales นั่งจีตัวอังโกลได้สำคัญในขนมผิดยนต์นั่งไงในขนมชนนั่งได้ก็มีค่าเป็นเจนในแบรนด์โคคาโคล่าของได้ในขนมจักรวาลโกลแต่สำหรับจักรวาลอัลติเมทเว้นโคคาโคล่าใบเจคลายเจียโคลาโซดาเว้นถ้าไปยังสังเกตในขนมลานผลิตฮะในขนมลานผลิตระบบขนมจักรวาลโกลกระดาษท่า NYPD ได้เจียเวียท่าอังกับเพียบกระซาซันติดศพในขนมนิวยอร์กได้เวียท่าอังเพียบบอกผลิตนั่งไงแต่ในขนมจักรวาลอัลติเมทเวียคลาย
ជា PDNY វិញវាថាប្រជ្រះគ្នាទៅវិញទៅមកតែនឹងវាដូចតែគ្នាឈុតបន្តមកទៀតគឺជាឈុតដែល Miles Morales ហើយនឹងឪពុករបស់គាត់នឹងនិយាយគ្នានៅក្នុងឡានអីចឹងនិយាយដើមរបស់ Spider-Man អីចឹងដែលទៅពេលហ្នឹងគឺឪពុករបស់គាត់ជូនគាត់ទៅរៀនហើយអាឈុតហ្នឹងគឺខ្ញុំធ្លាប់បាននិយាយកាលពីការ breakdown នៅក្នុង trailer ទី1អញ្ចឹងបើសិនជាចង់ដឹងអាចទៅបកទៅមើលនៅក្នុង trailer ទី1បានថាពេលឈុតហ្នឹងវាមានអត្ថន័យអីខ្លះប៉ុន្តែអីដែលខ្ញុំអត់បានយកមកនិយាយហ្នឹងគឺនៅលើកាតាបរបស់ Miles Morales ហ្នឹងគឺមានសរសេរពាក្យថា Brooklyn ដែល Brooklyn ហ្នឹងគឺជាឈ្មោះរដ្ឋដែលគាត់កំពុងនៅហើយក៏ជាឈ្មោះសាលារបស់គាត់ដែលក្នុង comic គឺមានឈ្មោះថា Brooklyn Vision Academy ដែលសាលាហ្នឹងផងដែរនៅក្នុង comic គឺជាសាលាដែលនិយាយថាមានដមសម្រាប់ក្មេងៗឲ្យគាត់ទៅនៅសាលាហ្នឹងហ្មងរបៀបថាប្រើជីវិតនៅក្នុងសាលាហ្មងដោយខ្សែអាទិត្យអីចុងសប្តាហ៍អាចទៅលេងប៉ាម៉ាក់បានតាមក្រោយអូខេសម្រាប់ឈុតបន្តមកទៀតគឺជាឈុតដែល Miles Morales គាត់ជាអ្នកនិយាយវិញម្ដងដែលក្នុង voice over ហ្នឹងគាត់និយាយថា I'm the only Spider-Man but this is what I thought ដែលពាក្យហ្នឹងគឺបានន័យថាគាត់គិតថាខ្លួនគាត់ហ្នឹងគឺជា Spider-Man តែម្នាក់គត់ព្រោះថានៅក្នុងចក្រវាឡរបស់គាត់ Spider-Man Peter Parker បានស្លាប់បាត់ហើយអញ្ចឹងគាត់គិតថាមានតែគាត់ម្នាក់ឯងដែលជា Spider-Man ហើយម្យ៉ាងទៀតគាត់ក៏អត់ដឹងរឿងដែលរបៀបថា dimension រឿងគេហៅថាវាមានចក្រវាឡដែលក្នុងចក្រវាឡផ្សេងទៀតក៏មានគាត់មាន Peter Parker មានប្រជាជនផ្សេងទៀតដែលដូចគ្នាទៅនឹងចក្រវាឡរបស់គាត់ដែរនិយាយទៅគឺគាត់ដឹងរឿងហ្នឹងប៉ុន្តែនៅក្នុងឈុតហ្នឹងដែរក៏មានការបង្ហាញបើកវាមានចក្រវាឡដែលនាំឲ្យគាត់មកស្គាល់គ្នាជាមួយនឹង Peter Parker មកពីចក្រវាឡគោលដែលនៅក្នុងឈុតដែលបើកវាមានចក្រវាឡហ្នឹងយើងបានឃើញការបង្ហាញតួអង្គ Wilson Fisk ឬក៏ Kingpin ដែលខ្ញុំគិតថា Kingpin ហ្នឹងគឺជាកូនសោដ៏សំខាន់ដែលជាអ្នកបើកវាមានចក្រវាឡដែលធ្វើឲ្យ Spider ផ្សេងបានមកជួបគ្នាទាំងអស់គ្នានៅក្នុងចក្រវាឡ Ultimate ហ្នឹងព្រោះពេលហ្នឹងផងដែរយើងក៏ឃើញវាថាពេលដែលវាថាកម្មរស្មីនៃការបើកវាមានចក្រវាឡហ្នឹងវាថាវាបុកគ្នាផ្ទុះអីចឹងក៏ឃើញមានការបញ្ជូន Spider-Man Peter Parker មកឲ្យជួបគ្នាជាមួយនឹង Miles Morales ហើយពេលហ្នឹងគឺ Miles ក៏បាននិយាយថាអូយมันអាចទៅរួចទេ it's not possible គឺគាត់គិតថា Peter Parker គឺស្លាប់បាត់ហើយនៅក្នុងចក្រវាឡគាត់ហើយអ្នកដែលនៅចំពោះមុខគាត់ហ្នឹងដែលសុកឃើញ Peter Parker មកឈរចំពោះមុខគាត់ហ្នឹងគឺវាមិនអាចទៅរួចទេប៉ុន្តែគឺគាត់យកច្រឡំព្រោះថា Peter Parker ដែលចំពោះមុខគាត់ហ្នឹងគឺជា Peter Parker ដែលមកពីចក្រវាឡគោលមិនមែនជា Peter Parker ដែលបានស្លាប់បាត់ហើយនៅក្នុងចក្រវាឡរបស់គាត់ទេប៉ុន្តែក្រោយមកក៏ Peter Parker គាត់ប្រៀបថាបញ្យល់រឿង dimension រឿងវិមាត្រចក្រវាឡរឿងដែលរបៀបថានៅក្នុង universe របស់យើងហ្នឹងគឺមានចក្រវាឡផ្សេងគ្នាក្រៅពីយើងហើយវាមានចក្រវាឡផ្សេងទៀតដែលយើងដូចខ្ញុំអញ្ចឹងខ្ញុំអាចនៅក្នុងចក្រវាឡទៀតខ្ញុំជាអ្នកអីផ្សេងខ្ញុំធ្វើអីផ្សេងមុខមាត់ដូចគ្នាអញ្ចឹងឈ្មោះដូចគ្នាដើមកំណើតអីដូចគ្នាអញ្ចឹងប៉ុន្តែវាអាចមានការ origin ខុសគ្នាអីចឹងអានេះខ្ញុំប្រូទីហោហើយការបញ្យល់ហ្នឹងក៏គាត់បានលើកយក French fry ឬក៏អាតឡូងបំពងហ្នឹងយកមកប្រៀបធៀបដោយវាថាវាជាតឡូងបំពងដូចគ្នាពីរដូចគ្នាប៉ុន្តែតឡូងបំពងមួយគឺវាថាខូចអាលួយអីចឹងដែលចង់ប្រៀបធៀបលើ Peter Parker ដែលបានស្លាប់ហើយនៅក្នុងចក្រវាឡរបស់គាត់ហើយអាតឡូងដែលល្អហ្នឹងគឺជា Peter Parker ដែលនៅក្នុងចក្រវាឡគោលដែលជាគាត់ហ្នឹងឯងហើយអីដែលចាប់អារម្មណ៍នៅក្នុងឈុតហ្នឹងគឺវិក័យប័ត្របងប្រាក់នៅក្នុងការញ៉ាំគាត់ញ៉ាំ French fry ញ៉ាំ fast food នៅក្នុងហ្នឹងគឺ$30,000និយាយទៅក្នុងចក្រវាឡ Ultimate ហ្នឹងប្រហែលជាអាចនិយាយថាលុយ$នៅក្នុងសម័យកាលហ្នឹងគឺវាចុះថោកមែនតើគិតមើលគាត់ញ៉ាំ French fry តាមម៉ាន់តិចញ៉ាំពួក fast food អីហ្នឹងតែប៉ុណ្្នឹងសោះអស់ឡើង$30,000ជាងគិតមើលអូខេឈុតបន្តមកទៀតគឺជាឈុតដែល Peter Parker គាត់បានបង្រៀន Miles Morales ទៅបាញ់សូត្រអាសូត្រពីពីងហ្នឹងកន្លែងហ្នឹងខ្ញុំក៏អត់ប្រកាសចិត្តថាពេលហ្នឹងMiles Morales គាត់ចេះបាញ់សូត្រហើយឬនៅឯព្រោះថានៅក្នុង comic គឺ Miles Morales គាត់បាន power មកតែគាត់អត់ចេះបាញ់សូត្រទេប៉ុន្តែមកក្រោយមកក៏មានការបញ្ជូនអាឧបករណ៍បាញ់សូត្រនឹងតាមរយៈអ៊ំមេដែលជាអ៊ំរបស់ Peter Parker នៅក្នុងចក្រវាឡ Ultimate នឹងអញ្ចឹងអាចទៅមើលបានបើសិនជាចង់ដឹងបន្ថែមទៀតតទៅជាមួយរឿងហ្នឹងអាចទៅមើលបាននៅក្នុង clip របស់ Ultimate Spider-Man ដែលខ្ញុំធ្លាប់ធ្វើហើយនៅក្នុងឈុតហ្នឹងដែរយើងក៏មានឃើញការ promote នៅ brand ស្បែកជើងមួយដែលមានឈ្មោះថា Nike ប៉ុន្តែបើបែរទៅសង្កេតមើល Peter Parker របស់យើងវិញគឺគាត់អត់មានស្បែកជើងទេពេលហ្នឹងគឺគាត់បាញ់សូត្រទៅទាំងជើងទទេទៅហ្មងនិយាយទៅសូមបញ្ជាក់ផងដែរថា Peter Parker ដែលគាត់ធ្លាយពីចក្រវាឡគោលរបស់គាត់មកក្នុងចក្រវាឡ Ultimate នេះគឺជា Peter Parker ដែលមានអាយុ40ឆ្នាំហើយគាត់ជា super hero ម្នាក់ដែលលក្ខណៈថាខ្សែធន់ណាអត់មានទេអត់មានអីនៅស្រំត្រូវទេអូខេបកមកក្នុងឈុតរបស់យើងវិញដែលនៅក្នុងឈុតដែល Miles Morales គាត់ស្លៀកកៅអៅ Spider-Man ហើយគាត់បាញ់សូត្រទៅតាម Peter Parker ហ្នឹងគឺកន្លែងហ្នឹងគឺមាន reference យកចេញមកពី comic ដូចគ្នាព្រោះថានៅក្នុង comic នៅពេលដែល Miles Morales គាត់សម្រេចចិត្តថាគាត់ទៅធ្វើជា Spider-Man ហ្នឹងគឺមិត្តភ័ក្តិរបស់គាត់ Kenki យកអាឈុត Spider-Man ដែលវាថាក្មេងៗស្លៀកនៅក្នុងបុណ្យ Halloween ហ្នឹងយកមកឲ្យ Miles Morales ពាក់ដើម្បីឲ្យ Miles Morales ហ្នឹងវាថាខ្លាចជា Spider-Man អីនឹងគេអញ្ចឹងឲ្យមានឈុត Spider-Man នឹងគេហើយនៅក្នុងនេះយើងអត់ដឹងថាឈុត Spider-Man ដែល
Miles Morales គាត់យកមកពាក់ហ្នឹងបានមកពីណាតែវាមាន reference ចេញពី comic ដែលខ្ញុំនិយាយហ្នឹងអូខេបន្តមកក៏មានឈុតបង្ហាញតួអង្គ spider-gwen ដែលនៅក្នុង trailer ទី1ដែលចេញដំបូងហ្នឹងគឺអត់ទាន់មានការបង្ហាញមុខតួ 20cc ហ្នឹងទេប៉ុន្តែនៅក្នុងនេះគឺមានបង្ហាញហើយនិយាយទៅមកសក់គាត់រៀងលយព្រោះថានៅក្នុងពិភពរបស់គាត់ដែលគាត់មកហ្នឹងគឺមានឈ្មោះថា Earth 65ដែលនៅក្នុង Earth 65ហ្នឹងគឺ spider-gwen គឺជាអ្នកដែលត្រូវពីពីវិទ្យុសកម្មហ្នឹងខំមិនមែន Peter Parker ទេហើយ Peter Parker នៅក្នុងចក្រវាល65ហ្នឹងទៀតសោតគឺគាត់បានស្លាប់ដោយសារតែគាត់របៀបថាជាមនុស្សដែលគេហៅថា nerd ខ្លាំងជាមនុស្សដែលត្រូវគេធ្វើបាបខ្លាំងគាត់ឈឺចាប់គាត់ក៏ទៅធ្វើវាថាប្រើចំណេះដឹងរបស់គាត់ផលិតឲ្យខ្លួនគាត់នឹងខ្លាចជា villain អ្នកដែលមានឈ្មោះថា Lizard ហើយ Lizard ហ្នឹងក៏បានប្រយុទ្ធគ្នាជាមួយនឹង Spider-Gwen រហូតដល់បាត់បង់ជីវិតប៉ុន្តែក្រោយមកបាន Spider-Gwen ឬក៏ Gwen Stacy ហ្នឹងគាត់ដឹងតាមក្រោយថា Lizard ដែលគាត់ប្រយុទ្ធគ្នាហើយគាត់សម្លាប់ហ្នឹងគឺជា Peter Parker មិត្តភក្តិរបស់គាត់ហ្នឹងឯងហើយនៅក្នុងការបង្ហាញឈុតហ្នឹងដែរក៏មានឃើញ Gwen Stacy ហ្នឹងគឺគាត់និយាយថា White Score ដែល White Score ហ្នឹងគឺដោយសារតែនៅក្នុងចក្រវាលរបស់គាត់ Earth 65ហ្នឹងគឺ Gwen Stacy គាត់គឺជាអ្នក White Score នៅក្នុងក្រុមចម្រៀងមួយដែលមានឈ្មោះថា The Mary Janes ដែល Mary Jane ហ្នឹងគឺជាឈ្មោះរបស់ Mary Jane នឹងឯងនៅក្នុងចក្រវាលគោលប៉ុន្តែនៅក្នុងចក្រវាល65ហ្នឹងគឺគាត់ដាក់ឈ្មោះក្រុមគាត់ឈ្មោះថា Mary Jane ដែលគាត់ជាអ្នក White Score នឹងឯងនិយាយដែរហើយបទចម្រៀងល្បីរបស់ក្រុមចម្រៀង Mary Jane ដែលគាត់ល្បីហ្នឹងណាគឺមានទំនុកច្រៀងមួយឃ្លាដែលសរសេរថា Go get 'em Tiger ដែលពាក្យហ្នឹងគឺជាពាក្យដែល Mary Jane នៅក្នុងចក្រវាលគោលតែងតែនិយាយជាមួយនឹង Peter Parker ជានិច្ច Go get 'em Tigerហើយអីដែលរត់តែគួរឲ្យចាប់អារម្មណ៍ហ្នឹងគឺ Deadpool គាត់ធ្លាប់យកពាក្យហ្នឹងយកមកនិយាយជាមួយនឹង Colossus ផងដែរនៅក្នុងរឿង Deadpool 2 Go get 'em Tiger បន្តមកទៀតក៏មានការបង្ហាញតួអង្គ Spider-Man Noir ដែលគាត់មកពីចក្រវាល9214ឬក៏ Noir Universe ដែលសាច់រឿងគោលរបស់ Spider-Man Noir ហ្នឹងគឺកើតឡើងតាំងពីឆ្នាំ1930ជាងមកម៉េចដែលក្នុងយុគសម័យហ្នឹងនៃចក្រវាលរបស់គាត់ហ្នឹងគឺជាសម័យដែលទីក្រុងញូវយ៉កកំពុងតែប្រឈមមុខជាមួយនឹងឧក្រិដ្ឋជនពួកដែលវាថាធ្វើ criminal ពួកធ្វើវាថាឧក្រិដ្ឋកម្មអីវាថាសេរីខ្លាំងមែនតើព្រោះវាជាពេលដែលសេដ្ឋកិច្ចធ្លាក់ចុះខ្លាំងដល់ពេលអញ្ចឹងទៅ Peter Parker នៅក្នុងចក្រវាល Noir ហ្នឹងគឺគាត់ជាមនុស្សដែលវាថាទទួលរងឥទ្ធិពលនៃវាថាឧក្រិដ្ឋកម្មនឹងច្រើនធ្វើឲ្យគាត់មកខ្លាយជា Spider-Man Noir ដែលចេញទៅបង្ក្រាបឧក្រិដ្ឋជនដោយមានកាភ្លើង2ហើយគាត់អត់ចេះបាញ់សូត្រទេតែនៅក្នុងនេះអត់ដឹងថាគាត់បាញ់សូត្របានឬក៏អត់ទេណាតែបើថានៅក្នុង comic គាត់អត់ចេះបាញ់សូត្រទេតែគាត់ប្រើកាភ្លើងហើយគាត់តែត្រូវបាញ់សម្រាប់ចោលហ្មងអត់ដូច Peter Parker គោលទេគឺគាត់វាថាទុកជីវិតឲ្យវាថាពួកឧក្រិដ្ឋជនហ្នឹងគាត់ទៅចាប់ដាក់គុកអីទេតែ Spider-Man Noir គឺត្រូវបាញ់យកមកហើយ Spider-Man Noir ដែលយើងឃើញនៅក្នុង trailer នេះហ្នឹងគឺមានឃើញពាក់មួកហើយមានឃ្លោកអាកណាត់ឃ្លុំពីក្រោយអាហ្នឹងវាមើលទៅវាឲ្យអារម្មណ៍ដែលវាថាជីវិតគាត់មើលទៅដាក់ខ្លាំងតួអង្គបន្តមកទៀតគឺជាតួអង្គ Penny Parker ដែលតួអង្គហ្នឹងគឺជាតួអង្គដែលមកពីចក្រវាល14512ដែលក្នុងចក្រវាលរបស់គាត់ហ្នឹងជាចក្រវាលដែល technology វាថារុងរឿងខ្លាំងមែនតើហើយចក្រវាលហ្នឹងគឺអត់មាន Peter Parker ទេតែមានអ៊ំមេហើយនិងអ៊ំ Ben ដែលគាត់វាថាជាអ្នកវិទ្យាសាស្ត្រដែលបង្កើតគ្រឿងយន្តគេថា Project Spider ដែល Spider ហ្នឹងគឺសរសេរថា SP/DR ហើយដើមកំណើតរបស់កុមារី Penny Parker ហ្នឹងគឺតាក់ទងជាមួយនឹងអ៊ំ Ben ហើយអ៊ំមេហ្នឹងគាត់មានប្អូនប្រុសម្នាក់ដែលជាអ្នកបើកគ្រឿងយន្ត Spider ហ្នឹងប៉ុន្តែក្រោយមកគាត់ក៏វាថាស្លាប់ហើយ Project Spider ហ្នឹងក៏ត្រូវបានទុកចោលរហូតដល់គាត់បានដឹងថាប្អូនប្រុសរបស់គាត់មានកូនស្រីម្នាក់ដែលមានឈ្មោះថា Penny Parker ហើយតបមកក៏គាត់ហៅ Penny Parker ហ្នឹងមកដើម្បីចរចាថាឲ្យ Penny Parker ហ្នឹងបើកគ្រឿងយន្តនឹងបន្តពីឪពុករបស់គាត់ដែលគ្រឿងយន្ត Spider ហ្នឹងតតែអ្នកដែលមាន Zen ដូចម្ចាស់ដើមដែលបើកទើបអាចបើកបានហើយការដែលអាចបើកបានហ្នឹងគឺតតែឲ្យពីងពីងដែលមានតំណែងជាមួយនឹងគ្រឿងយន្តហ្នឹងមកខំបានគាត់អាចចូលទៅវិជាបានអញ្ចឹងមិនមែនគ្រប់គ្នាសុទ្ធតែអាចបើកបានទេហើយតួអង្គមួយទៀតដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលមិនស្មានតែគេបញ្ចេញហ្នឹងណាដែលបើសិនជាទៅមើលនៅក្នុងvideo reaction នឹងដឹងថាខ្ញុំភ្ញាក់ផ្អើលមិនអីគឺតួអង្គ Spider-Ham ដែលមានឈ្មោះពិត Peter Parker ដែលគាត់មកពីចក្រវាល Earth 8311និយាយទៅរឿងរ៉ាវរបស់គាត់គឺដំបូងឡើយ Peter ហ្នឹងគឺជាពីងពីងមួយក្បាលទេប៉ុន្តែអ៊ំមេដែលជាវាថាជ្រូកអ៊ំមេ Parker គាត់ជាជ្រូកមួយក្បាលដែលវាថាឆ្លាតអីចឹងហើយគាត់ក៏វាថាធ្វើពិសោធន៍លើខ្លួនឯងយូរទៅគាត់វាថាដូចត្រូវអាជាតិគីមីហ្នឹងធ្វើឲ្យគាត់បែកគាត់ក៏ទៅខំពីងពីងហ្នឹងដល់ទៅគាត់ក៏វាថាបាត់បង់ស្ទេអីទៅហើយពីងពីងដែលត្រូវអ៊ំមេខំហ្នឹងក៏ខ្លាចជារូបរាងខ្លាចជាជ្រូកដែលមានធម្មពលពីងពីងជ្រុលមានអារម្មណ៍ថាជ្រុលខ្លាំងណាស់និយាយទៅ Spider-Ham ហ្នឹងគឺកើតឡើងដោយសារតែជំនាន់ហ្នឹងគឺ Marvel គាត់ចាត់ campaign មួយដែលវាថាសម្រាប់ឲ្យក្មេងៗកុមារទូចៗអីចឹងគាត់បានមើល comic ហ្នឹងដោយ enjoy រត់តែខ្លាំងអញ្ចឹងគាត់ក៏ធ្វើការរបៀបថា parody ការត្រាប់តាមដោយយកតួអង្គសត្វមកធ្វើជា super hero ប៉ុន្តែដោយសារតែក្រោយមកតួអង្គ Spider-Ham នឹងរៀងល្បីមានការវាថាគ្រប់គ្រងខ្លាំងដែរ
ក៏មានការផលិតបន្តរហូតយកមកដាក់ចូលក្នុងរឿងចឹងហ្មងអានេះខ្ញុំអត់ expect សោះតែលយចូលចិត្តនៅក្នុងឈុតនឹងដែរយើងក៏មានឃើញអ៊ំស្រីចំណាស់ម្នាក់ដែលខ្ញុំគិតថាប្រហែលជាអ៊ំមេ Parker នឹងឯងដែលអ៊ំមេនៅក្នុងនេះមិនដឹងថាគាត់ជាអ៊ំនៅក្នុងចក្រវាលមួយណាឲ្យប្រកបទេព្រោះថាមានចក្រវាលមកច្រើនតែអីដែលចាប់អារម្មណ៍ហ្នឹងគឺខាងក្រោយខ្នងរបស់គាត់គឺឈុត Spider-Man យកចេញមកពី Marvel Spider-Man ដែលចេញមកជាលក្ខណៈ game PS4 ហើយឈុតហ្នឹងគឺជាឈុតគោលនៅក្នុង game ហ្នឹងតែម្ដងហើយសម្រាប់ឈុតហ្នឹងដែរនៅពេលដែល Spider-Ham គាត់ដើរមកជួបប្រមាណអ្នកហ្នឹងអីដែលយើងសង្កេតឃើញគឺ Peter Parker ពេលហ្នឹងគឺគាត់ពាក់ស្បែកជើងមកខាងគុំខាងកបីដែលពេលហ្នឹងគឺអាណិតគាត់ដែរព្រោះគាត់ជាលក្ខណៈ homeless គឺលក្ខណៈអត់មានផ្ទះអត់មានសបែងអីនៅដូចអស់អង្គគេហើយសូម្បីតែពាក់ស្បែកជើងក៏ត្រូវគោកបីដែរអាហ្នឹងនិយាយទៅគួរអាណិតហើយសម្រាប់ឈុតហ្នឹងដែរយើងសង្កេតឃើញនៅខាងក្រោយខ្នងរបស់ Spider-Ham ហ្នឹងមានការបាញ់ស្នាញ់ពីពីងហើយមានការយករូបយកទៅបន្ទប់ពីលើហ្នឹងដែលក្នុងនោះយើងមានឃើញ Vision Fish ឬក៏ Kingpin ហើយនឹងមួយទៀតគឺ Tombstone ហើយតមកយើងក៏មានឃើញឈុតដែល Miles Morales គាត់អង្គុយជាមួយនឹងបុរសរៀងចំណាស់ម្នាក់តែរៀងក្មេងជាងឪពុករបស់គាត់គឺ Aaron Davis ដែលត្រូវជាពូរបស់គាត់នឹងឯងហើយ Aaron Davis ហ្នឹងគឺជា Prowler នឹងតែម្ដងហើយឈុតហ្នឹងខ្ញុំគិតថាអាចនឹងមានការធ្វើ origin ដូចនៅក្នុង comic ក៏ថាបានព្រោះថានៅក្នុង comic Miles Morales គាត់ទៅលេងពូរបស់គាត់នៅផ្ទះហើយពេលហ្នឹងគឺជាពេលដែលពូរបស់គាត់ទើបតែទៅលួចរបស់ចេញមកពី Osborn Industry ហើយក៏ជាប់មកជាមួយនឹងពីងពីងវិទ្យុសកម្មមួយដែលមកចូលនៅក្នុងកាបូបរបស់គាត់ហើយពេលហ្នឹងគឺពីងពីងហ្នឹងចេញមកខំដៃរបស់ Miles Morales ធ្វើឲ្យគាត់ទទួលបានខំពោពីងពីងហ្នឹងនិយាយទៅឈុតហ្នឹងអាចនឹងមានការធ្វើ origin ដូចគ្នាកន្លែងហ្នឹងហើយសូមបញ្ជាក់ថាតួអង្គ Prowler ឬក៏ Aaron Davis ដែលត្រូវជាពូរបស់ Miles Morales ហ្នឹងគឺធ្លាប់បានបញ្ចេញតួហើយនៅក្នុងរឿង Spider-Man Homecoming ដែលនឹងខ្ញុំគិតថាអាចជាការសង់ផ្លូវបន្តទៀតដើម្បីឲ្យរឿង Spider-Man តទៅជាមួយនឹងរឿង Miles Morales ហ្នឹងផងដែរក៏ថាបានឈុតបន្តមកទៀតក៏យើងមានឃើញ Scorpion ដែល Scorpion ហ្នឹងទើបតែបញ្ចេញនៅក្នុង trailer នេះហើយនឹងតួមួយទៀតគឺ Tombstone ដែល Tombstone ហ្នឹងក៏គាត់ទើបតែបញ្ចេញនៅក្នុង trailer នេះដែរហើយសម្រាប់ឈុតដែល Miles Morales គាត់មើលដៃរបស់គាត់ហើយមានឃើញចេញពលឺកម្មវិធីថ្មីភ្លេចចេញពីដៃរបស់គាត់ហ្នឹងកន្លែងហ្នឹងគឺជាធម្មពល Venom Plus ដែល Venom Plus ហ្នឹងគឺជាធម្មពលដែលគាត់អាចប្រើយកទៅវាថាចុចលើនរណាគេម្នាក់ Venom Plus ហ្នឹងនឹងធ្វើការដោយវាថាជ្រាបចូលទៅក្នុងខ្លួនហើយឆក់យកហ្មងនិយាយទៅឈុតហ្នឹងអាចជាឈុតវាថានិយាយពីរឿងដំបងដែលគាត់ទើបតែបាន power មកហើយគាត់អត់ចេះប្រើប្រាស់ថាយកទៅធ្វើបែបផែនយ៉ាងម៉េចឲ្យវាចេញមកដោយរបៀបណាអូខេឈុតបន្តមកទៀតគឺជាឈុតដែល Miles Morales ហ្នឹងក៏សេកអាវ Spider-Man ខ្មៅរបស់គាត់ហើយគាត់ជួបជាមួយនឹង Jameson Davis ដែលទៅជាឪពុករបស់គាត់ដែលពេលនេះគឺ Miles Morales ហ្នឹងគាត់បាននិយាយទៅកាន់ឪពុករបស់គាត់ដោយវាធ្វើសលេងគីឡូអញ្ចឹងណាព្រោះថាពេលហ្នឹងគឺឪពុករបស់គាត់អត់ដឹងថា Spider-Man ហ្នឹងគឺជាកូនរបស់ខ្លួនឯងទេអញ្ចឹងពួកគាត់ឆ្ងល់សូមបញ្ជាក់ម្ដងទៀតថា Jameson Davis ដែលត្រូវជាឪពុករបស់ Miles Morales ហ្នឹងនៅក្នុង comic គាត់មិនមែនជាប៉ូលីសទេប៉ុន្តែគាត់ជារបៀបថាអតីតចោរដែលធ្លាប់ថាទៅលួចនេះលួចនោះជាមួយនឹងប្អូនរបស់ខ្លួនប៉ុន្តែក្រោយមកគាត់របៀបថាកែខ្លួនហើយគាត់ដើរចូលគុកដោយខ្លួនឯងហើយក៏ចេញពីគុកមកវិញគាត់ក៏សាងគ្រួសារអីចឹងប៉ុន្តែនៅក្នុងរឿងនេះបែរជាធ្វើឲ្យតួអង្គ Jameson Davis ហ្នឹងខ្លាចជា officer ខ្លាចជាគេហៅថាប៉ូលីសវិញបន្តមកទៀតក៏មានឃើញតួអង្គ Ken Kelly ដែលជាពួកម៉ារបស់ Miles Morales ហ្នឹងគឺក្នុងឈុតហ្នឹងយើងបានឃើញ Spider ទាំងប្រមាណដែលគាត់និយាយថាមកជុំគ្នានៅហ្នឹងគាត់នាំគ្នាវាកិច្ចពី Kenki កុំឲ្យគាត់ឃើញហើយនាំគ្នាទៅតោងជាងហើយឃើញ Kenki កំពុងតែអានសភៅ comic មួយក្បាលដែលចៃដន្យមែនទែនគឺសភៅ comic ហ្នឹងគឺនិយាយពីរបៀបថាសាកសម័យមើលថាបើសិនជាមាន Spider-Man ច្រើននឹងទៅជាបែបណាដែលក្នុងសភៅ comic ដែលគាត់អានហ្នឹងគឺសរសេរថា Imagine that there was more than one Spider-Man ដែលអត្ថន័យរបស់វាគឺដូចតែខ្ញុំបកប្រែមុនហ្នឹងអញ្ចឹងតែចង់បញ្ជាក់ថាសភៅ comic ដែលគាត់កំពុងអានហ្នឹងគឺមាន reference ចេញពីសភៅ comic មែនទែនរបស់ Marvel ក្នុងការចុះផ្សាយជាលក្ខណៈ what if ដែល what if ហ្នឹងដូចថា what if បើសិនជា Spider-Man ចូលជាមួយនឹង Fantastic Four ឬក៏ what if បើសិនជាអ្នកនេះធ្វើអញ្ចឹងវាខ្លាចជាបែបណាអញ្ចឹងវាគ្រាន់ជា comic ដែលចេញមកក្នុងការឧបមាបើសិនជានិយាយទៅឈុតហ្នឹងគឺវាកំ pl ែងផងថាគ្រាន់តែអានសភៅដែលនិយាយពីសាកសម័យមើលបើសិនជាមាន Spider-Man ច្រើននឹងទៅជាបែបណាហ្នឹងណាក៏បើកសភៅមកឃើញ Spider-Man ពេញជាងហើយធ្វើឲ្យ Kenki ហ្នឹងគាត់ដាច់ផ្ងាភ្លាមហ្មងសម្រាប់ឈុតហ្នឹងដែរខ្ញុំគិតថាអាចជាឈុតដែលមុននឹងហេតុការណ៍ដែល Scorpion ហើយនឹង Tombstone ហ្នឹងគាត់នាំគ្នាមកវាថាកំចាត់ពួក Spider ហ្នឹងនិយាយទៅឈុត trailer ហ្នឹងគឺកាត់ទៅកាត់មកតែអញ្ចឹងឯងអូខេសម្រាប់ឈុតចុងក្រោយគឺជាឈុតដែល Miles Morales គាត់មកអង្គុយកន្លែងតែមួយដែលឈុតដើមដំបូងហ្នឹង Peter Parker គាត់មកអង្គុយហើយ Miles Morales ហ្នឹងគាត់បិទ sticker មួយនៅលើអារូបចម្លាក់ហ្នឹងហើយគាត់ងើបឈរឡើងដែលឈុតដែលគាត់ក្រោកឈរឡើងហ្នឹង
គឺវាស្តៀងគ្នាទៅនឹង poster របស់រឿង Black Panther ដែលពេលហ្នឹង T'Challa គាត់ឈរនៅលើរូបចម្លាក់នៃ Panther នៅក្នុងប្រទេសរបស់គាត់អីចឹងណាវាដូចគ្នាកន្លែងហ្នឹងអូខេចប់ហើយជាមួយនឹងការ breakdown បើសិនជាមិត្តភក្តិទាំងអស់គ្នាមានយោបល់ឬក៏មានចម្ងល់អីអាចសរសេរជា comment បាននៅខាងក្រោម clip ប៉ុន្តែក៏សូមធ្វើការអធិស្ឋានទុកជាមុនសិនថាបើសិនជាមានការ reply យឺតយ៉ាវអីកុំទាន់អាប្រកាន់ព្រោះថាខ្ញុំឥឡូវមានការងារច្រើនហើយអ្នកមើលរបស់យើងក៏គាត់មានចំនួនរៀងច្រើនហើយអញ្ចឹងអ្នកដែល comment ហ្នឹងក៏ច្រើនដែរអញ្ចឹងខ្ញុំត្រូវការ reply ម្ដងម្នាក់វាធ្វើឲ្យចំណាយពេលច្រើនប៉ុន្តែទោះយ៉ាងណាក៏សូមអរគុណមិត្តភក្តិទាំងអស់គ្នាដែលតែងតែគាំទ្រដោយវាថាចូលមើលចូល like ចូល share ចូល comment អីតាំងពីដើមរហូតដល់ឥឡូវនេះ channel របស់យើងអាចដំណើរការទៅមុខបានបន្តទៀតហ្នឹងគឺដោយសារតែមិត្តភក្តិទាំងអស់គ្នានៅតែបន្តគាំទ្រអញ្ចឹងកុំភ្លេចបន្តគាំទ្រពីឥឡូវហើយនឹងតទៅមុខទៀតជាចុងក្រោយបើសិនជាមានមិត្តភក្តិណាដែលគាត់តែចូលមើលហើយអត់បាន subscribe ជួយ subscribe channel របស់ខ្ញុំទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីហើយដាក់នៅប៊ូតុងរូបកណ្ដឹងដើម្បីជាការទឿនមិត្តភក្តិទាំងអស់គ្នារាល់ពេលដែលយើងមាន clip ថ្មីក្នុងការផុសមិត្តភក្តិទាំងអស់គ្នានឹងមិនរំលងក្នុងការទស្សនាមើល clip នេះហើយកុំភ្លេចចូលទៅមើល clip ចាស់ៗដែលខ្ញុំធ្លាប់បានធ្វើកន្លងមកដែលមាន content ល្អៗមើលតាក់ទងជាមួយនឹង super hero សម្រាប់ថ្ងៃនេះខ្ញុំបាទ DRX ក៏ដូចជា comic world សូមអរគុណសូមជម្រាបលា